នេះនឹងតាក់ដាក់បានអាមសមាញ់ហ្នឹងហើយហើយថ្ងៃនេះមកមើលស្រែក៏អត់បានយកអុយមកដាក់ហ្នឹងហើយតែពេលយើងត្រូវយកក្តងធំមួយដាក់វាហ្នឹងហើយនេះនេះបងមើលឃើញវាតែវាដាក់មិត្តខ្លួនវាចេញមកវាជិបកអញ្ចឹងហើយកែវាជិបពីកណ្ដាលខ្លួនហ្នឹងហើយតែធ្វើសឡយើងធ្វើគូចឲ្យវាមានប្រឡោះទៅពេលវាជិបកគឺវាមានប្រឡោះចេះពេលជិបកវាអត់រឹបកវារងតិចទេនេះនេះអ្វីដែលខ្ញុំធ្វើឲ្យនឹងបង្ហាញឃើញទេនៅវានេះគឺសម្បូរជាមែនទែនវានៅតាមផ្លូវតាមអីនេះនៅតាមវិជ័យមើលរូបរាងដែរវាស្អាតដែរតាស្អីនឹងបកគួយដែរស្អាតជាងបកគួយបកគួយវាមានខ្នងពលឺ